បានបង្កើនតម្លៃខ្លួនបន្ថែមទៀតនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024ដែលបានឈានទៅបំបែកកំណត់ត្រាថ្មីក្នុងតម្លៃ3092ដុល្លារក្នុងមួយដំឡឹងលោកឡុងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៅក្រុមហ៊ុន PP Link Security ប្រាប់សារព័ត៌មាននៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះថាហាងជ័យមាសបច្ចុប្បន្នគឺបានបំបែកកំណត់ត្រាតម្លៃខ្ពស់កាលពី2531ដុល្លារក្នុង1អោនមកដល់2567ដុល្លារក្នុង1អោនក្នុងទីផ្សារអន្តរជាតិឬស្មើនឹង3092ដុល្លារក្នុង1ដំឡឹងនៅទីផ្សារកម្ពុជាលោកឡុងសំណាងបានលើកឡើងថាមូលហេតុដែលធ្វើឲ្យតម្លៃមាសកើនឡើងដោយសារសហរដ្ឋអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់0.25នៅថ្ងៃទី18ខែកញ្ញាខាងមុខនេះដែលធ្វើឲ្យលុយដុល្លារអាមេរិកធ្លាក់ថ្លៃហើយរុញច្រានឲ្យតម្លៃហាងឆេងមាសកើនឡើងតែម្ដងអ្នកជំនាញរូបនេះយល់ឃើញថានិន្នាការនេះនឹងបន្តរហូតដល់បញ្ចប់ព័ត៌មាននៃការកាត់បន្ថយអត្រាការប្រាក់ម្ចាស់ហាងលក់មាសតារាជាងរានៅផ្សារចម្ពោះវ័នបានប្រាប់ថាតម្លៃមាសហក់ឡើងធ្វើឲ្យសកម្មភាពទិញលក់ធ្លាក់ចុះដោយសារការព្រួយបារម្ភរបស់អតិថិជនម្ចាស់ហាងលក់មាសតារាជាងរាបញ្ជាក់ថាឆ្នាំនេះលក់អត់សូវដាច់ទេដោយសារមាសវាឡើងពេកក៏ទិញដែរតែមិនច្រើនដូចពេលមាសនៅធូរថ្លៃទេមាសវាថ្លៃពេកអ្នកខ្លះក៏មិនទាន់ហ៊ានទិញគាត់ខ្លាចចុះវិញហាងឆេងមាសលក់ចេញនៅហាងលក់មាសតារាជាងរាតម្លៃ305ដុល្លារក្នុង1ជីនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2024នេះតម្លៃហាងឆេងមាសកំពុងជួញដូរ2567ដុល្លារក្នុង1អោននៅលើទីផ្សារអន្តរជាតិស្មើនឹង3092ដុល្លារក្នុង1ដំឡឹងទីផ្សារក្នុងស្រុក